Bà xua sự đấy đi sẽ tầng óc ấy lấy là kêu nâng bà hai ông pi mê riêng tị bay tệ tô nâng cạp chọp tất cả data shop bà chứng dân bàn sắc xa bị edo.net hãy đại dương bàn bọc hai nâng nông mê riêng tị bí tệ tô cho mùi nâng cà pra pra provider ការប្រើប្រាស់ namespace បាទហើយនឹងការប្រើប្រាស់ class ដែលតាក់ទងនឹងការភ្ជាប់ការធ្វើការជាមួយនឹង data application របស់យើងនៅក្នុង C# បាទអញ្ចឹងនៅក្នុងមេរៀនទី3នេះលោកគ្រូនឹងបង្ហាញពីរបៀបភ្ជាប់ទៅកាន់ data source បាទឬក៏មាន Microsoft Access ហើយនិង SQL Server ជាដើមបាទអញ្ចឹងយើងមើលនៅក្នុងមេរៀនដែលលោកគ្រូបង្ហាញនេះគឺមាន3ចំណុចធំៗបាទចំណុចទី1គឺការប្រើប្រាស់ Server Explorer tool ការភ្ជាប់ connection បាទអញ្ចឹងមុននឹងយើងធ្វើការលើវាយើងភ្ជាប់ connection ពី form យើងទៅ data source ហ្នឹងដោយប្រើ binding source សិននិងទី3ដែលលោកគ្រូដាក់ពណ៌រៀងគេហៅថាឲ្យវា blur បន្តិចដើម្បីឲ្យយើងអាចមើលដឹងថាលោកគ្រូចែកមេរៀនហ្នឹងជាពីរផ្នែកទី1គឺការប្រើប្រាស់ដោយយើងប្រើ visual គេហៅថាWizard ដែលយើងប្រើភ្ជាប់វាដោយការប្រើប្រាស់ Wizard ទី2គឺការប្រើប្រាស់ដោយការសរសេរកូដណាការភ្ជាប់ការវាដោយការសរសេរកូដវិញម្ដងបាទអញ្ចឹងគឺនៅក្នុងមេចំណុច slide នៃមេរៀនទី3នេះលោកគ្រូបង្ហាញពីចំណុចធំគឺការប្រើប្រាស់ Explorer និងការភ្ជាប់ទៅកាន់ data source ដោយប្រើ binding source ហើយនៅ slide មួយទៀតវីដេអូក្រោយលោកគ្រូនឹងបង្ហាញអំពីការភ្ជាប់ដោយប្រើប្រាស់coding តែម្ដងបាទអញ្ចឹងយើងមើលបន្តទៀតបាទអញ្ចឹងនៅក្នុងមេរៀននេះលោកគ្រូនឹងបង្ហាញពីការភ្ជាប់ទៅកាន់ Microsoft SQL Server និង Access ដោយប្រើវិធីពីរយ៉ាងវិធីមួយគឺយើងប្រើ binding control បាទដែលនៅក្នុងនោះគឺយើងទាញទិន្នន័យយកមកដាក់ data grid TextBox ហើយរំកិល record ចុះឡើងបាទហើយនឹងមួយទៀតគឺ slide បន្ទាប់ដែលលោកគ្រូបង្ហាញការសេកូដគឺតកតងជាមួយនឹងភ្ជាប់ទៅកាន់ connection យើងដោយការសេកូដដោយប្រើប្រាស់ OLEDB ហើយនិង SQL client បាទអញ្ចឹងយើងនឹងឃើញណានៅវីដេអូទី2ការសេកូដបាទអូខេអញ្ចឹងសូមបន្តជាមួយលោកគ្រូបន្តទៀតការប្រើប្រាស់ Server Explorer tool បាទអញ្ចឹងយើងបានឃើញនៅក្នុងកម្មវិធី C# របស់យើងដែលបើករួចហើយអញ្ចឹងនៅក្នុង Server Explorer គឺជា tool មួយដែលអាចឲ្យយើងប្រើសម្រាប់ភ្ជាប់ទៅកាន់ data source ណាមួយដែលយើងចង់ប្រើលើវាតាមរយៈកម្មវិធី Visual C# បាទអញ្ចឹងយើងមើលនៅក្នុងហ្នឹងគឺយើងបង្កើត project យើងរួចនៅក្នុង menu ហ្នឹងគឺយើងជ្រើសរើស view ហើយយក Server Explorer ឃើញទេបាទបន្ទាប់មកវានៅបង្ហាញ toolbox របស់ Server Explorer ឃើញទេមាន data connection មាន server មាន SharePoint connection មាន Windows Access បាទហើយនៅក្នុងនេះវាមាន toolbox ខាងក្រោមនេះឲ្យយើងបង្ហាញយើងដល់ពេលយើងចុចមកវានឹង loading ចេញមកណាហើយសញ្ញានេះគឺអស់លោកអាចចង់វា auto វា high វិញដល់ពេលយើងដក cursor ហើយដាក់មកវិញបើវា load មកវិញអញ្ចឹងបើយើងចង់ឲ្យជាប់យើងចុចលើវាមួយទៅវានឹងជាប់នៅលើហ្នឹងវាអត់ដោះចេញ auto ឲ្យយើងទេបាទអញ្ចឹងនៅពេលនេះបាទ tool វាពេញលេញឃើញទេគ្រូបង្ហាញនេះអញ្ចឹងអស់លោកឲ្យ right click លើ data source data connection ហើយយក add connection បាទដើម្បីយើងភ្ជាប់ទៅកាន់ data source ឃើញទេហើយយើងធ្វើវិធីបែបហ្នឹងគឺដើម្បីភ្ជាប់ទៅកាន់ data source របស់យើងបាទអញ្ចឹងទី1គឺយើងអាចមានកម្មវិធី access ដែលយើងបង្កើតរួចឬក៏ SQL server ណាបាទបន្តមកទៀតគឺអស់លោកអាចចុចទៅវានឹងឲ្យអស់លោកជ្រើស data source បាទនៅក្នុងនេះយើងអាចជ្រើស file access របស់យើងឬក៏យើងប្រើ OLEDB connection data source ឬក៏ SQL server ឬក៏ SQL server ប៉ុន្តែ file វាផ្ទាល់ឬក៏ Oracle ឃើញទេបាទយើងអាចជ្រើសប្រភពណាមួយអញ្ចឹងនៅក្នុងនេះគ្រូបង្ហាញយើងពី Microsoft Access បាទអញ្ចឹងយើងពេលយើងជ្រើសចុច continue ឃើញទេនេះបាទយើងចុច continue មកអញ្ចឹងវានឹងចេញ add connection អញ្ចឹង add connection គឺយើងប្រើ OLEDB ឃើញទេ OLEDB ដែលយើងបានសិក្សាទ្រឹស្ដីនៅក្នុង edo.net កាលណាភ្ជាប់ទៅកាន់ទាំង Code ក៏ដោយ Wizard គឺវាប្រើ OLEDB អញ្ចឹងយើងអាចចុចលើ browse ដើម្បីជ្រើសរើស file access របស់យើងណាបាទយើង browse មកគឺយើងអាចជ្រើសអញ្ចឹងអាស្រ័យតែយើងបង្កើត access ទៅណាបាទហើយអស់លោក testing ចុច testing មកវា test connection success បាទឃើញទេអញ្ចឹងអស់លោកអាចនេះទាញវានឹងធ្លាក់អា table នៅក្នុង database យើងហ្នឹងវាធ្លាក់មកតែម្ដងឃើញអត់បើយើងមាន table ប៉ុណ្ណាឬក៏ view ឬក៏អីហ្នឹងគឺវាធ្លាក់ឲ្យយើងឃើញតែម្ដង
bà cái nhé những ai tiêu như mà pra mùi form bao nhiêu bàn đấy thì tiết dương được khởi vì thế mới tiết là cô bà hai ông pick up job tại can server actual server tại mà đó chẳng nó không data source ấy cái lại add connection từ đá dương cái lại data source chain ấy ở lúc cả đồ một vì Microsoft actual server mình má hãy ở lúc cho nên rồi cái nó không server name ở lúc ai bay server để này bà server name đại dân lập cho tập trong actual server dưới á tầm bữa là nó copy về mà chúng ta vừa rồi chúng ta clay nữa bà thấy nó không log in on the server này in mình đã use window authentication hay là use actual server authentication thôi bây giờ khó khăn này dạng màการเอาเราปลาแล้วมีในทางเอาเราไอ้ล็อกประกันเซิร์ฟเวอร์คือเนี่ย actual server ยังล็อกโจ้ยังจุด connect ตัวเวียปลาบน Windows เราไปยังinstall ละตอนนั้นบอกเอาเรา enable user สาหายยังปลา user របស់ actual server จังเอาเราไอ้เจอยก actual server authentication บ่าបន្ទាប់ពីអស់លោករកវាបានហើយអស់លោកអាចជ្រើស database ចេញពី server នឹងមកហើយ database នឹង server មានអីខ្លះអស់លោកចុចតម្លាក់មកវានឹងទាញយកមកយើងនឹងរក database ណាមួយដើម្បីយើងធ្វើការជាមួយវាបានហើយអស់លោកអាច testing ទាំងបានដូចគ្នាណាបាទអញ្ចឹងបន្ទាប់ពី success វានឹងទាញយកនេះគូយក node string បាទ AAU server node string យើងទាញចុះពី server មកឃើញទេបាទអាចទាញយកមកយើងអាចធ្វើការជាមួយនឹងវាបាទអញ្ចឹងក៏ពីយើងទាញភ្ជាប់data source នឹងបានទាំង actual server ទាំង access បានអញ្ចឹងរបៀបមួយទៀតលោកគ្រូនឹងទាញយកព័ត៌មានហ្នឹងយកមកដាក់នៅលើ form ដែលអាចយើងកែអាចអីបានណាបាទអញ្ចឹងដំបូងនេះ form ដែលលោកគ្រូចង់ design មួយឲ្យយើងប្រើបាទនៅលើចំណុចទី2នេះគឺការ connect ទៅកាន់ form ដោយប្រើ data source ទៅកាន់ data source ពី form ទៅកាន់ data source ដោយប្រើ binding source បាទអញ្ចឹងទី1ត្រូវ design បើក project ណាបាទបើក project យើងធម្មតាឃើញទេហើយវានឹងចេញរូបរាងបែបនេះបាទបន្តមកទៀតអស់លោកអាច design form មាន customer នេះគឺយើងយក node string យើងយកមក table យើងមាន field អីខ្លះយើងអាចជ្រើសមកហើយបន្តមកលោកគ្រូយក binding នេះនៅក្នុង data toolbox ក្នុងដល់បាត់យើងចុចលើ view វាមានចេញ toolbox អញ្ចឹងយើងរើសវាមក binding navigator បាទនេះគឺរំកិល record បន្តមកលោកគ្រូយក binding source មួយទៀតឃើញទេនេះកាលណាអស់លោកគ្រូវាធ្លាក់មកក្រោមមួយហើយនឹង binding source វាអត់មានបង្ហាញទេហ្នឹងវាសម្រាប់ភ្ជាប់ទៅកាន់ data source បាទបន្តមកទៀតលោកគ្រូ right click លើ binding source យក property បាទបន្ទាប់ពីបាន property វានឹងលេខ box តូចមួយនេះហើយយើងយក add project data source បាទយើងក៏វា add ទៅវានឹងចេញ database ឲ្យយើងហើយអស់លោកអាចចុច next បន្តទៀតបាទវានឹងឲ្យយើងទាញយកមកដាក់នៅ data set បាទបន្តមកទៀតអស់លោកអាចចុចយក new connection ហ្នឹងគឺអស់លោកចង់រើស database ភ្ជាប់ទៅកាន់ database server មួយណាហើយបើអានេះគឺមានស្រាប់វានឹងចេញស្រាប់ណាហើយវានឹងឃើញ connection string ឲ្យយើងមើលតោះណាបាទនេះលោកគ្រូអាចចុច new ឲ្យយើងមើលឃើញទេនេះអស់លោកអាចរើសបាទដូចនឹងយើងភ្ជាប់ពីមុនអញ្ចឹងបាទហើយនេះជាកូដដូចអញ្ចឹងយើងទីទៀតអស់លោកភ្ជាប់ទៅសេកូដអញ្ចឹងដូចគ្នាណា initial catalog user id password អីគេបាទឃើញទេបាទយើងអាចនឹងប្រើអញ្ចឹងបានបន្ទាប់ពីអស់លោកអញ្ចឹងបានហើយអស់លោកអាចចុច next ណា next មកបាទ next មកអញ្ចឹងអីវានឹងចេញ table view store procedure ដែលយើងបង្កើតនៅលើ server វានឹងទាញយកមកឲ្យយើងឃើញអត់បាទហើយវានឹងបង្កើតឈ្មោះ data set មួយអញ្ចឹងពេលអស់លោករើមករើ table ណាអស់លោកចង់បានហើយចុច finish បាទអញ្ចឹងវានឹងធ្លាក់ table ឡើងមួយទៀត data set ដែលវាទាញតន័យយកមកឲ្យយើងបានបាទបន្ទាប់ពីបានហើយលោកគ្រូចង់ភ្ជាប់ view ឬក៏យើងចង់ design អីយើងអាច right click លើនេះdata set ដែលយើងទៅបង្កើតទាញយកមកបានតាមរយៈ data source ហ្នឹងអញ្ចឹងយើងអាចយក edit data set designer បាទហើយវានឹងចេញ box បែបនេះមកបន្ទាប់មកអស់លោកអាច right click លើ customer adapter view data សាកមើលសាកល្បងណាបាទហើយយើង view preview មកnext មកបាទនេះវានឹងចេញ data ពី server នឹងយកមកឲ្យយើងនៅលើ form application បាទបន្តមកទៀតលោកគ្រូនឹងបង្ហាញឥឡូវយើងបាន data ហ្នឹងយើងចង់ភ្ជាប់មក box tick box របស់យើងណានៅលើដែលយើងបាន design រួចបាទអញ្ចឹងទី1យើង select លើ TextBox ឃើញទេនៅ TextBox នៅលើ property យើងបើសិនជាបាត់ក្នុង view ហើយយើងចូលលើ property នៅក្រោមណា property window មកអញ្ចឹងកន្លែងនេះ data bind នៅលើយើង scroll ឡើងលើមកឃើញ data bind មួយ binding មួយកន្លែង text នេះអស់លោកចុចលើរើសយក customer building source របស់យើងបាទឈ្មោះ data set យើងណាហើយយើងយក
កាលណាកន្លែងហ្នឹងបង្ហាញ ID យើង customer ID បន្ទាប់មក click មួយទៀត company name តាមហ្នឹងមកបាទរហូតដល់ចប់ឃើញនេះវានឹងបង្ហាញព័ត៌មានឲ្យយើងតាម record មួយណាបាទបន្តមកទៀតលោកគ្រូចង់ភ្ជាប់វាទៅកាន់ navigator បាទឥឡូវនេះបាទអញ្ចឹងគ្រូ select លើ navigator ហើយយក binding soft ដដែលហើយជ្រើសរើស customer building software របស់យើងណាបាទអញ្ចឹងអស់លោកបង្កើតទៅនេះពេលលោកគ្រូរំកិល record ទៅវាហត់តាមនឹងឲ្យឃើញទេបាទអូខេអានោះគឺជាលក្ខណៈមួយងាយដែលយើងប្រើ visa បាទបន្តមកលោកគ្រូនឹងបង្ហាញពីការប្រើភ្ជាប់ជាមួយនឹង data grid view បាទអញ្ចឹងអស់លោកគូស grid view មួយ data grid view មួយមកឃើញទេបាទគូស data grid view ហើយអស់លោកអាចយក data source នេះហើយយកនេះ customer building source នឹងដដែលណាវានឹងទាញចូលឲ្យយើងដោយស្វ័យប្រវត្តិបាទអញ្ចឹងដល់ពេលយើង run ទៅវានឹងភ្ជាប់គ្នារវាង TextBox រវាងអីអញ្ចឹង TextBox ពីមុនចូលតែយើងអាចទាញមកអង្គបែបនេះបាទអត់អីទេហើយយើងដាក់ design data grid view យើងទៅបាទនេះឃើញទេវានឹងទាញបានយ៉ាងងាយស្រួលសម្រាប់យើងតែម្ដងបាទនេះគឺជារបៀប visa មួយងាយស្រួលប៉ុន្តែទោះបីជាវាងាយស្រួលបែបហ្នឹងប៉ុន្តែវាមិនផ្ដល់លក្ខណៈគ្រប់បែបយ៉ាងឲ្យយើងអ្នកសរសេរ software គ្រប់ project មួយទេចឹងវាត្រូវការ coding បាទ coding ដើម្បីសរសេរឲ្យវា flexible ច្រើននៅក្នុងការគ្រប់គ្រង database មួយបាទអញ្ចឹងសូមនិស្សិតទាំងអស់រងចាំវីដេអូបន្តនៅមេរៀនទី3នេះគឺតកតងជាមួយនឹងការសរសេរកូដបាទលោកគ្រូនៅបង្ហាញពីរបៀបសរសេរកូដមួយឲ្យយើងអាចយល់បានទាំងអស់គ្នាណាដើម្បីឲ្យយើងអាចដឹងថាតើយើងសរសេរកូដយ៉ាងដូចម្តេចដើម្បីផ្ដល់ភាពងាយស្រួលបាទដល់យើងរបៀបភ្ជាប់របៀប update delete អីហ្នឹងបាទទាំងអស់ណាបាទអញ្ចឹងសូមអរគុណដល់និស្សិតទាំងអស់ដែលមើលវីដេអូតាមដានវីដេអូរបស់លោកគ្រូហើយយើងជួយ subscribe និងshare ទៅកាន់មិត្តភ័ក្តិយើងដើម្បីគាត់អាចអនុវត្តតាមបានដោយងាយស្រួលបាទសូមអរគុណ